Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងនឹងនិយាយរឿងមួយឬក៏ប្រធានបទមួយដ៏សំខាន់ជាទីបំផុតនោះគឺជាការប្រឌិតក្នុងសាសនាមានន័យថាគ្រោះថ្នាក់នៃការប្រឌិតនៅក្នុងសាសនាអ៊ីស្លាមដូច្នេះហើយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់ក៏បានបកស្រាយតាំងពីជាង1400ឆ្នាំមកម្ល៉េះអំពីផលគ្រោះថ្នាក់នៃការប្រឌិតក្នុងសាសនាអ៊ីស្លាមដូចជានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាវ៉ាអ៊ីយ៉ាគុំវ៉ាមុហ្ទាសាតិលអូមូរមានន័យថាហើយចូលអ្នកទាំងអស់គ្នាប្រយ័ត្ននៃការប្រឌិតថ្មីនៅក្នុងសាសនាហើយណាគុលបិដអាទិនដលាឡាដូច្នេះពិតប្រាកដណាស់រាល់ការប្រឌិតថ្មីក្នុងសាសនាអ៊ីស្លាមគឺវងវែងវកុលដលាឡាទិនហ្វិនណារហើយរាល់ការវងវែងគឺនឹងធ្លាក់ចូលនៅក្នុងឋានរស់របស់អល់ឡោះស៊ុបហានាហូវតាអាឡាចំណែកឯសហាបាសហាបារ៉ាឌីយ៉ាឡោះអានហុំអ៊ីចម៉ាអ៊ីនពួកគាត់ក៏បានព្យាយាមបកស្រាយអំពីផលគ្រោះថ្នាក់នៃការប្រឌិតថ្មីនៅក្នុងសាសនាអ៊ីស្លាមដូចគ្នានោះដែរទាំងការនិយាយទាំងកាយវិការនិងទាំងការអនុវត្តផ្ទាល់ក្នុងចំណោមនោះគឺមានសហាបាម្នាក់ឈ្មោះហ៊ូសៃហ្វាប៊ីនអលយ៉ាម៉ានរ៉ាឌីយ៉ាឡោះអានហូគឺថ្ងៃមួយគាត់ក៏បានយកដុំថ្ម2ដុំមកដាក់លើគ្នាក្រោយមកគាត់ក៏បានសួរទៅកាន់សហបាអតីតថាតើអ្នកទាំងអស់គ្នាឃើញពន្លឺចេញរវាងដុំថ្ម2ដុំនេះឬទេហើយបណ្ដាសហបាអតីតក៏បានឆ្លើយថាពួកយើងមិនបានឃើញទេលើកលែងតែពន្លឺបន្តិចបន្តួចក្រោយមកហ៊ូសៃហ្វាប៊ីនអលយ៉ាម៉ានរ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយថាវលឡាឌីណាហ្វស៊ីប៊ីយ៉ាឌីក៏បានស្ផាត់នឹងអល់ឡោះស៊ុបហានាតាអាឡាថាឡាទូហារណ្ណលបិដអ៍ក៏ថាប្រកាបិដអ៍នឹងលេចឡើងហត្តាឡាយូរ៉ាមីនអលហកីអ៊ីឡាកតរម៉ាបៃណាហាឌៃនីالحجرين من النور រហូតតលតែមិនឃើញនៃការពិតលើកលែងតែដូចជាមានន័យថាការពិតយើងឃើញដូចជាពន្លឺដែលចេញរវាងដុំថ្មទាំងពីរនេះហើយគាត់បាននិយាយថា wallahiLatafshuwanna albidah គាត់ថាគាត់បានស្បាត់នឹងអល់ឡោះស៊ុបហានាតាអាឡាទៀតថាប្រកាបិដអះឬក៏ការប្រឌិតថ្មីនៅក្នុងសាសនាអ៊ីស្លាមនោះគឺនឹងរីករាលរាលដាល hatta idha turika minha shay'un រហូតដល់មានអ្នកបោះបង់ពីប្រកាបិដអះឬក៏ការប្រឌិតថ្មីក្នុងសាសនានោះអ្វីមួយមានន័យថាមានអ្នកបោះបង់មានអ្នកមិនអនុវត្តតាមប្រកាសពិតអះ
គឺមានអ្នកនិយាយថាកាលូទូរីកាទីសុនណតូពួកគេយល់ច្រឡំថាម៉េចថាអ្នកដែលបោះបង់ប្រកាសពិតអះនោះគឺជាការបោះបង់ប្រកាសសុនណានេះគឺជារឿងដែលគ្រោះថ្នាក់ជាទីបំផុតដែលយើងទាំងអស់គ្នាគួរតែយល់ដឹងនៃភាពគ្រោះថ្នាក់នៃរឿងពិតអះឬក៏ការបង្កើតថ្មីនៅក្នុងសាសនាដូច្នេះហើយបានជាអ៊ូឡាម៉ាសុនណាយើងកំពុងតែព្យាយាមឬក៏បានព្យាយាមបកស្រាយអំពីនិយមផ្សព្វផ្សាយដើម្បីមនុស្សស្គាល់អំពីរឿងពេតអះឬក៏ការប្រឌិតថ្មីក្នុងសាសនាអ៊ីស្លាមដោយសារមានផលប៉ះពាល់ឬក៏គ្រោះថ្នាក់យ៉ាងខ្លាំងទៅលើបុគ្គលនោះរហូតដល់នប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមគាត់បានបកស្រាយឬក៏បានមានប្រសាសន៍ថាគឺបើសិនជាអ្នកនោះធ្លាក់នៅចូលនៅក្នុងរឿងបិទអះឬក៏ការប្រឌិតថ្មីនៅក្នុងសាសនាហើយអ្នកនោះគឺនឹងធ្លាក់ចូលនៅក្នុងនរកអល់ឡោះស៊ុបហានហូវតាអាឡានេះជាអ្វីដែលខ្ញុំចង់បកស្រាយនៅថ្ងៃនេះមុសសល្លឡោះអាឡានប៊ីណាមូហាំម៉ាត់